ចាសសូមគោរពនឹងជម្រាបសួរទ្រូតាសនិកជនជាទីក្រុមនឹងជាទីមេត្រីសូមស្វាគមន៍មកកាន់ការជំជូនរបស់មីកំសារអ៊ីនេះរបស់ទ្រូទូ BTV ដែលនឹងខ្ញុំអនាតាអ៊ីនតលីជុកមកជម្រាបជូនតេតតងទៅនឹងសិល្បករសិល្បៈការនីល្បីៗទាំងក្នុងនិងក្រៅប្រទេសរួមជាមួយនឹងខ្សែភាពយន្តហូលីវូដល្បីៗបទចម្រៀងដែលជាប់នៅក្នុងត្រាងប៊ីលបតអ្វីដែលកាន់តែពិសេសនោះគឺតេតតងទៅនឹងព្រឹត្តិការណ៍ដែលសំខាន់ៗទាំងក្នុងនិងក្រៅប្
ដែលជាម្ចាស់ក្រុមកត់កម្មវិធីមីស Universe Cambodia គឺកញ្ញារិនណាតរួមជាមួយនឹងតារាល្បីៗជាច្រើនផ្សេងទៀតផងដែរដូច្នេះចង់ដឹងថាតើកម្មវិធីនេះរៀបចំដំណើរការទៅអធិកអធិកម្មក៏ដូចជាកាក់បកស្រាយនៅបទចម្រៀងពីសំណាក់ក្រុមចម្រៀងនារីកម្ពុជារបស់យើងថាតើមានអត្ថន័យនឹងពីរយ៉ាងណាខ្លះនោះទស្សនាជាមួយនឹងខ្ញុំអាណាដូចតទៅ ស្នេហ៍ជនជាទីក្រុមនឹងជាទីមេត្រីការប្រយុទ្ធថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2020កន្លងទៅថ្មីថ្មីនេះក្រុមហ៊ុនFan Entertainmentគឺបានរៀបចំនៅកម្មវិធីសម្ពោធក្រុមចម្រៀងនារីកម្ពុជា FGG រួមជាមួយនឹងបទចម្រៀងដែលជាស្នាដៃនិពន្ធថ្មីរបស់ក្រុមហ៊ុនដែលមានចំណងជើងថា Heartbeat បានដាក់ចេញជាផ្លូវការដោយជោគជ័យនៅផ្សារទំនើបEON មកសានសុខជន់តដីដែលមានការអញ្ជើញចូលរួមពីសំណាក់ភ្ញៀវកិត្តិយសនិងមានវត្តមានរបស់លោកជំទាវកុចមេរដីអគ្គនាយករងទូរទស្សន៍ជាតិកម្ពុជាព្រះនាងទូចរ៉ដំចេណានិងនាងអ៊ីនសែដែលជាអគ្គនាយិកាក្រុមហ៊ុនFan Entertainmentរួមជាមួយនឹងសិល្បករសិល្បករនីជាច្រើនផ្សេងទៀតផងដែរដូច្នេះដើម្បីជាការតិចច្បាស់ទៅចាប់អារម្មណ៍ជាមួយនឹងចំណារម្មណ៍របស់សិល្បករសិល្បករនីដែលអញ្ជើញចូលរួមជាភ្ញៀវកិត្តិយសនៅក្នុងកម្មវិធីសម្ពោធក្រុម
ស្រស់ស្អាតច្រើនខ្លាំងមែនទេចាអាយមិនអត់ជួបទៅយើងចាជំរាបសួរអ្នកទាំងអស់គ្នានាងខ្ញុំឈ្មោះ Lemon ជំរាបសួរអ្នកទាំងអស់គ្នាខ្ញុំឈ្មោះ Mai Mai ជំរាបសួរអ្នកទាំងអស់គ្នាខ្ញុំឈ្មោះ Melody ជំរាបសួរអ្នកទាំងអស់គ្នាខ្ញុំឈ្មោះ Mila ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានាងខ្ញុំឈ្មោះ Selina ចាស្អាតមែនទេចាថ្ងៃនេះមានអារម្មណ៍យ៉ាងណាដែរសម្រាប់ខ្ញុំពិតជាសប្បាយចិត្តខ្លាំងមែនទែនដោយសារតែវាជា first time របស់ពួកយើងទាំងអស់គ្នាបងហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងចូលរួមគាំទ្រនៅបទចម្រៀង original song របស់ពួកយើងចាអរគុណចាបងមានអារម្មណ៍ថាសប្បាយចិត្តក៏ដូចជារំភើបខ្លាំងមែនទែនដែរថ្ងៃនេះគឺជាថ្ងៃសម្ពោធលើកដំបូងរបស់ក្រុមពួកយើងក៏ដូចជាបទចម្រៀងថ្មី original song ហើយមានទាំងការរួមមានទាំងការច្រៀងចឹងសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាជួយគាំទ្រចាឥឡូវនេះពួកខ្ញុំទាំងអស់គ្នាកំពុងតែបកខាត់ប្រព័ន្ធទៀតប៉ុន្តែអត់តន់ច្បាស់ថាចេញយ៉ាងណាទៀតទេលក្ខណៈពិសេសវាត្រង់ថាពួកយើងបង្កើតបែបរំដោយខ្លួនឯងហើយជា original song របស់យើងផ្ទាល់ខ្លួនទៀតចា៎ហើយមានជាការច្រៀងជាការរាំគឺជាមិនបញ្ចូលគ្នាគាត់ cover គេចឹងតែពួកខ្ញុំមានរៀងមានច្រៀងមានរាំគឺរបស់គាត់ខ្លួនពួកយើងចូលរួមថ្ងៃនេះហើយខ្ញុំសូមឲ្យបងប្អូនទាំងអស់គ្នាជួយគាំទ្រជួយលើកស្ទួយសិល្បៈ K-pop ខ្មែររបស់យើងឲ្យបានទៅដល់ឆាកជាមុនចា៎អរគុណអរគុណបងនេះអា FGG
Cô bên chạy chuyên phòng đại thác cùng hồn fan entertainment cứ trở bàn bằng cả làng địa đàm chân nắp bì bò nập hầy nâng chị bọt xâm bò rà bọc cùng hồn print holding group phòng đại. Mình trầm tay bằng nó cùng hồn cứ bàn bà rộp nơi cam vị thị trở hơi nơi thị đại ai sẵn kán. Đại chị xâm mật tập hò đòi chốt chây nâng miên một tình áp hiệp mối rà bọc cùng hồn fan entertainment cả bì khai mê xa chân nắp bì bò nập hầy cả lòng tình nì. Đồng nhiên cả anh chơi châu rùm đã biết bị bài khả lý nơi tư tiền bởi tế hợp bọn nế. Hãy ở với đại can tài bí xe cổng hôn tư tư bàn nơi cả châu rùm xa hạ cá. Nâng quam trô nhạc bình tâm hẳn, vì cửa xuống bỏ đồng biến nâng ạc kẹ đi dụ cả than tù rù tù chít Campuchia phóng đài. Cả bí xe cảm ạp hiếp châu rùm lực sư tùy nơi vào bạc thoa chít nâng vi say xe lập bạc chít. Cổng hôn cả bàn châu rùm nhạc xa cảm nơi khả nông bật tư ca sẵn cúm, đâm bây đảm bây chui bần thoi nơi ca rì đa nơi chùm người COVID-19. Chỉ bì xe thật tiết nú, cửm hôn cọ bàn chui xâm ra tốc lộn bạc bọc chìa bà rốt tàm rì dạ khá bò rì chá nơi thả vì ca. Chỉ trả mơ đà là ảm rích, chui tệ đo bọc ổ bọc chìa bà rốt, đại cầm bông tệ rôn cừu, đại xa tệ bà tập hút thòm bà chìa tất chùm nguồn thẳng đài. จ้าថ្ងៃនេះទស្សនិកជនជាទីមេត្រីជួបជាមួយនឹងកញ្ញារឿនណាតចាំម្ចាស់ក្រុមមកកតកម្មវិធី Miss Universe ឆ្នាំ2018ចាទស្សនិកជនក្នុងថ្ងៃនេះចង់ដឹងដូចគ្នាថាតើកញ្ញារឿនណាមានអារម្មណ៍ណាចំពោះការចូលរួមសម្ពោធនៅក្រុមចម្រៀងកម្ពុជាថ្មីក្រុមចម្រៀងនារីចាក្នុងថ្ងៃនេះកញ្ញាមានអារម្មណ៍យ៉ាងណាដែរ វាទៅពិតជាសប្បាយចិត្តនឹងមានកិត្តិយសមែនតើដែលទទួលបានការអញ្ជើញពីក្រុមហ៊ុន ចូលរួមកម្មវិធីសម្ពោធក្រុមចម្រៀងនារីកម្ពុជាថ្មីថ្មីហើយស្រស់ស្អាតមែនទេកសលគឺក្រុមចម្រៀង FGG ចា យល់ឃើញណាចំពោះការបង្កើតនៅក្រុមចម្រៀងនារី FGG នេះខ្ញុំយល់ឃើញថាល្អមែនតើសម្រាប់កម្ពុជារបស់យើងដោយសារតាវិស័យមួយនេះគឺកំពុងតែរីកលូតលាស់ទៅហើយចាហើយចំពោះការរៀបចំនៅ event សម្ពោធនៅក្រុមចម្រៀងនារីថ្មីនេះផងដែរចាមានជាពាក្យពេចន៍អីសម្រាប់ផ្ដាំផ្ញើទៅដល់แฟนៗដូចជាសនិកជនឲ្យគាត់គ្រប់គ្រងជាមួយក្រុមចម្រៀងក៏ដូចជាគ្រប់គ្រងទៅលើកញ្ញាដូចគ្នាចាសស្វាគមន៍មកនេះដែលខ្ញុំឃើញថាកម្មវិធីគឺរៀបចំបានល្អមែនតើដល់ស្មានថាធំនៅថ្នាក់នេះទេចាហើយក៏សូមសំណពរឲ្យបងប្អូនកម្មវិធីទាំងអស់ងាកមកគ្រប់គ្រងជាមួយនឹងវិស័យចម្រៀងបែបជាក្រុមព្រោះតែសក់ខ្មៅយើងគឺ
ើអន្តរជាតិចាអរគុណបងអូយស្រស់ស្អាតខ្លាំងមែនតើមីគូនេះចាក្នុងថ្ងៃនេះជួយណែនាំជួយទទួលសនិកជនបន្តិចណាបាទខ្ញុំបាទភូចាជំរាបសួរបងប្អូនទាំងអស់គ្នាខ្ញុំសុកលិនចាក្នុងថ្ងៃនេះផងដែរមានអរគុណណាស់ចំពោះការចូលរួមនៅក្នុងកម្មវិធីសម្ពោធក្រុមជំនាញ FGG នារីកម្ពុជាដំបូងបាទសម្រាប់ខ្ញុំមានអរគុណថាសប្បាយចិត្តហើយរំភើបដែលបានមកសម្ពោធក្រុមជំនាញ FGG បាទចាសម្រាប់ខ្ញុំក៏សប្បាយចិត្តចាហើយក៏រំភើបចាឡើងមានកិត្តិយសមកចូលរួមកម្មវិធីក្រុមចាសម្ពោធ SGC ចាហើយសម្រាប់បងប្អូនគ្នាថាតើយល់ឃើញយ៉ាងណាចំពោះការបង្កើតនៅក្រុមចម្រៀងនារីកម្ពុជា FGC នេះផងដែរសម្រាប់ខ្ញុំវិញយល់ឃើញថាល្អខ្លាំងមែនទែនសម្រាប់ខ្មែរយើងអាចធ្វើបានដែលបង្កើតក្រុមបង្កើតក្រុម FGC នេះឡើងមកបាទខ្ញុំគិតថាក្រុម FGC នឹងរីកចម្រើនទៅមុខបាទបងប្អូនគាត់ស្អាតស្អាតទាំងអស់បាទចាប់អារម្មណ៍ខ្លាំងជាងគេគឺស្អាតស្អាតហ្នឹងហ្មងចាជាចុងក្រោយមានជីវភាពវិច្ឆ័យផ្ដាំផ្ញើទៅដល់ទស្សនិកជនក៏ដូចជា fan fan បងអូនទាំងក្នុង TikTok និងក្រៅ TikTok ដូចគ្នាបាទជាចុងក្រោយពួកខ្ញុំទាំងពីរនាក់អរគុណសម្រាប់ការគ្រប់គ្រងតាំងពីដើមរហូតដល់ឥឡូវហើយអត់មានអីច្រើនទេចង់ឲ្យបាទជូនពរឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាទទួលទានរសជាតិមានបានគ្រប់ក្រុមគ្រួសារហើយនៅតែបន្តគ្រប់គ្រងពួកខ្ញុំទាំងពីរទៅមុខទៀតចាអរគុណច្រើនអរគុណអរគុណ